គេថាអ្នកមកធ្វើការមុនថ្ងៃភ្ជុំបិណ្ឌហ្នឹងអនាគតដឹងតែខ្លាចជា CEO ហើយអញ្ចឹងមកតាមដានពីជីវិតពេញមួយថ្ងៃរបស់អនាគត CEO ទាំងអស់គ្នាព្រលឹមឡើងថាដាក់ច្បាប់កន្លែងការងារមួយម៉ោងយកកុំព្យូទ័រដែលបងអូនបើកឡើងចេញហ្នឹងប្រហែលជាវាខូចជាតិខាងក្រោយហ្នឹងអាចបាក់អាចរកន្លែងបើកហ្នឹងដល់ពេលប្រហែលជាបើកទៅវាធ្វើឲ្យលបើក screen ណារបស់អេក្រង់ណាអញ្ចឹងទៅខ្ញុំក៏អត់ហ៊ានបើកទុកយកឲ្យជាងមើលឲ្យអញ្ចឹងទៅតែទៅដល់ហាងគឺហាងគេបានបិទបារីអញ្ចឹងតោះតាភ្ជុំហើយមកទៅបានអាចយកទៅធ្វើបានហើយនេះផ្លូវអត់ស្ទះទេទលាជាថ្ងៃមុនទៀតស្ងាត់ជ្រាបតែម្ដងពេញពេលមកដល់ office បើក laptop គាត់នឹកឃើញថា laptop ប្អូនដែលខូចអាផ្ញើឲ្យមកធ្វើហ្នឹងគឺវាខូចកន្លែងបើកក្លាក់កន្លែងបើកហ្នឹងគឺវាជាប់អញ្ចឹងខ្ញុំគាត់ថាជាប់វាប្រើអត់បានយូរទេវាបើដៃអញ្ចឹងវាប្រើអានយូរដៃឬក៏ inox ណាហើយពួក Lenovo ThinkPad ហ្នឹងវាស្រៀងទៅនឹង MacBook ពេលដែលខ្ញុំបើកណាគឺតែគាត់ថា MacBook វាធូរជាងពេលបើកមកវាធូរជាង ThinkPad ណា ThinkPad ហ្នឹងតឹងតិចតើយើងប្រើដៃពីរតែបើ MacBook យើងបើកតែដៃមួយក៏បានដែរគឺវាស្រួលមែនទែនអានេះជាបទពិសោធន៍ដែលខ្ញុំធ្លាប់ប្រើណានេះជាកុំព្យូទ័រទី1របស់ខ្ញុំ Lenovo បច្ចុប្បន្នវាខូចកន្លែងបើកនឹងដែរអញ្ចឹងបិទឡើងកើតហើយមានបើកវាចោលទុកវានៅផ្ទះឡើងដោះស្នឹមដោះពេញពីងអស់ហើយតែវានៅតែប្រើបានទេខ្ញុំថែម RAM ថែម SSD ឲ្យអស់ហើយតែគាត់ថាអត់សូវប្រើទុកវាចោលអញ្ចឹងណាជាគាត់ចង់ចែកម្លេះពីបទពិសោធន៍ដែលធ្លាប់ប្រើទេធ្លាប់ទិញទេអញ្ចឹងបើសិនជាគ្នាយើងចង់ទិញគ្នាគួរតែប្រចាំណាបានច្បាស់ឬក៏សួរអ្នកលក់ឲ្យបានច្បាស់អំពីអាកន្លែងបិទបើកនឹងមួយណាវាល្អជាងអញ្ចឹងណាហើយមានបទពិសោធន៍ដូចខ្ញុំមិនបានបាយដល់រឿងទិញ laptop វិញអីហើយអញ្ចឹងយើងបកចូលមករឿងយើងវិញថ្ងៃនេះញ៉ាំកាហ្វេក្តៅផងកាហ្វេត្រជាក់ផងមិនដឹងជាអស់ប្រហែលកែវដូចជា3 4កែវហើយមើលទៅហើយអង្គុយៗក៏នឹកឃើញក្រុមការងារចិត្តធ្វើដំណើរទៅទេអញ្ចឹងចង់ផ្ញើសារជូនពើពួកគាត់មុនគាត់ទៅអញ្ចឹងណាហើយពេលថ្ងៃអត់មានអីទេបាយឆាខ្ញីតម្លៃដូចជាជាតិ2ដុល្លារទេតែយើងបាន free ផ្អែមមួយទៀតអញ្ចឹងណាហើយឲ្យដងយកបាយទៅផ្ទះមកទេម៉ាក់គាត់ធ្វើឲ្យអញ្ចឹងណាហើយដោយសារតែចិត្តភ្ជុំអញ្ចឹងហាងបាយមួយចំនួនបិទអស់ហើយនៅពេញអញ្ចឹងក៏បានទិញបាយផ្ញើដៃគូខ្ញុំដែរទៅព្រោះកន្លែងធ្វើការយើងនៅជិតគ្នាទេហើយខ្ញុំក៏ត្រូវទៅយកអីវ៉ាន់ហើយអីវ៉ាន់ដែលខ្ញុំទិញមកគឺដបទឹកដល់សារតែដបទឹកមានចាស់ហើយខ្ញុំជួយចិត្តប្រះដបទឹកអញ្ចឹងដើម្បីកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកអញ្ចឹងណាហើយមុនភ្ជុំអញ្ចឹងគេអនុញ្ញាតឲ្យយើងទៅផ្ទះមុនបានបើសិនជាយើងមានថាឲ្យទៅធ្វើទេអញ្ចឹងណាតែសម្រាប់ខ្ញុំគឺត្រូវមានថាដើម្បី deploy អញ្ចឹងអាចទៅមុនបានទេហើយបន្ទាប់ពី deploy ក៏មកឲ្យញ៉ាំដើម្បីធប់ពោះមុនទៅជួបមិត្តភ័ក្តិអញ្ចឹងណាហើយមានអីទេមានតែ burger ហើយនឹងផ្លើមន់ហ្នឹងហើយហើយដោយសារកន្លែងដែលយើងមកញ៉ាំអីហ្នឹងគឺយើងផ្ដោតទៅលើ drink ហើយនិយាយគ្នាអញ្ចឹងណាអញ្ចឹងយើងញ៉ាំអីពីក្រៅមកហើយអញ្ចឹងណាហើយ drink នេះគឺប្រភេទ craft beer ហើយខ្ញុំញ៉ាំជាលើកទី2ហើយកែវទី1យើងទន់មាត់ណាកែវទី2គឺសើតែម្ដងហើយនៅនេះមានភ្លេងមានអីទេគឺស្ងប់ស្ងាត់ជាងងាយស្រួលក្នុងការនិយាយគ្នាអញ្ចឹងណាមិត្តចាស់ខានជួបគ្នាយូរហើយនិយាយគ្នា3ម៉ោងដូចនិយាយគ្នា5នាទីអញ្ចឹងជីវិតអនាគត CEO មានតែប៉ុណ្្នឹងឯងពិសារការទទួលក៏ត្រូវហើយក្មេងក្រោមអាយុມັນគួរពិសារគ្រឿងស្វឹងឡើយអរគុណច្រើន